Welcome to បាត់ដំបងបើនំទុកមួយថ្ងៃហ្នឹងអ្នកទាំងអ្នកដឹងទៅណាមកបាត់ដំបងមកនេះគេមានកម្មវិធីច្រើនណាស់ណាហើយរៀបចំឡើងដោយហ្វាពន្លឺសិល្បៈអ្នកទាំងគ្នាចង់ដឹង detail បន្ថែមទៅមើលក្នុង page ហើយខ្ញុំប្រាប់ចំណេញមួយទៀតបើអ្នកទាំងគ្នាជិះឡានមកលេងបាត់ដំបង booking តាម app បាទដឹងតែចំណេញហ្មងពួកខ្ញុំក៏ជិះតាមនឹងដែរអញ្ចឹងបើនំទុកមួយថ្ងៃហ្នឹងបាត់ដំបងស្ងាត់ទេណាអ្នកនរគ្នាកម្មវិធីគេឡើងមកទឹកពេញហើយគេមានពីព្រឹកដល់ល្ងាចទៀតអញ្ចឹងមិនថាអ្នកនៅបាត់ដំបងឬក៏អ្នកមិននៅបាត់ដំបងក៏អាចចូលរួមបានដែរហើយបើថាមកឲ្យអត់គ្នាហៅខ្ញុំហើយគាត់នៅហ្នឹងមានការតាំងពណ៌ច្រើនណាទាំងរបស់ញ៉ាំទាំងរបស់លេងក៏ដូចជាគាត់លក់ជាវត្ថុអនុស្សាវរីយ៍ផ្សេងផ្សេងទៀតដែរហើយខ្ញុំនេះជាប់ចិត្តជាមួយនឹងអាត្រីមួយនេះថាថ្មីហើយវាឆ្ងាញ់ទៀតហើយបងស្រីគាត់ទៅលក់ថ្ងៃដំបូងដែរអញ្ចឹងបើអ្នកទាំងគ្នាទៅកុំភ្លេចជួយទៅទិញគាត់ផងអញ្ចឹងថ្ងៃទី1ដែលខ្ញុំដើរមើល view នៅក្នុងក្រុងបាត់ដំបងជាមួយនឹងកម្មវិធីស្អាត Festival មានប៉ុណ្ណឹងចឹងអាចជាស្អែកបើខ្ញុំមានឱកាសខ្ញុំនឹងទៅថតឲ្យអ្នកនរគ្នាមើលទៀត Bye.